បាទអង្គុយចុះកូនតោះថ្ងៃនេះយើងបន្តមេរៀនភាសាខ្មែរយើងបន្តទៀតដែលតកតនទៅនឹងបឹងទន្លេសាបប៉ុន្តែមុននឹងចុចចាប់ផ្ដើមនៃមេរៀនរបស់យើងយើងមើលបរិវេណថ្នាក់របស់យើងតើស្អាតណាស់កូនបរិវេណថ្នាក់ស្អាតហើយអឺត្រូវថ្ងៃដែរកូនថ្ងៃច័ន្ទប្រហែលរោចដែរ13រោចត្រូវនឹងថ្ងៃទីប្រហែលទេកូន 16ល្អណាស់អញ្ចឹងអឺប្រធានថ្នាក់ថ្ងៃហ្នឹងអឺឈប់ប៉ុន្មានអ្នកដែរកូនអូពីរអ្នកស្រីមួយប្រុសមួយអញ្ចឹងដូចសប្តាហ៍មុនដែរហ្នឹងហើយអរគុណច្រើនកូនបាទឥឡូវនេះដើម្បីបន្តមេរៀនថ្មីរបស់យើងលោកគ្រូនឹងសួរមេរៀនចាស់មួយចំនួន ដែលយើងបានរៀនកន្លងមកហើយបាទអញ្ចឹងអឺកូនដែលលោកគ្រូដាក់កិច្ចការផ្ទះកាលពីម្សិលមិញណាកូនណាអញ្ចឹងកូនឯងយកមកដាក់ដើម្បីលោកគ្រូកែតាមដានថាតើកូនអាចធ្វើបានប៉ុណ្ណាបើសិនជាកូនធ្វើមិនបានទេលោកគ្រូនឹងអឺកែកំណែជូនកូនបន្តិចទៀតនេះបាទអញ្ចឹងយកមកដាក់មកកូនណាបាទបាទយកមកដាក់សម្បូរកូនហ្នឹងហើយណាយកមកដាក់ណាកូនណាចាំរៀបឲ្យស្អាតកូនរៀបឲ្យស្អាតហើយបន្តិចទៀតលោកគ្រូនឹងកែជូនបើសិនជាមេរៀនណាដែលមិនទាន់បានអល្អទេចំណុចណាដែលមិនល្អលោកគ្រូនឹងកែឲ្យកូនតោះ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 ចូលកន្លែងវិញអ្នកណាតើមេរៀនដែលយើងបានរៀនថ្ងៃមុនមានចំណងជើងអ្វីដែរអធនធានជលផលនៅកម្ពុជាបាទហើយតើមេរៀនធនធានជលផលនៅកម្ពុជាហ្នឹងបានឆ្លុះបញ្ចាំងអ្វីនៅក្នុងមេរៀនហ្នឹងបាទអឺវិជ្ជការឆ្លើយកូន មានលោកគ្រូនៅក្នុងមេរៀននេះគឺបានឆ្លុះបញ្ចាំងអំពីធនធានជលផលគ្រប់ប្រភេទដែលមាននៅក្នុងបឹងទន្លេសាបស្ទឹងទន្លេសមុទ្រដូចជាត្រីក្រាមចងអំពឹសកំពងមៀមឹកមៀវធនធានទាំងនេះសុទ្ធតែសុទ្ធសឹងតែមានប្រយោជន៍ក្រៃលែងចំពោះប្រជាជនយើង បាទអរគុណកូនហ្នឹងហើយគឺធនធានជលផលនេះគឺវាមានសារៈប្រយោជន៍ណាស់សម្រាប់ប្រជាជនកម្ពុជាយើងដូចជានៅក្នុងទឹកយើងដឹងហើយមានទឹកសាបទឹកប្រៃមែនអត់ទឹកសាបមានអីខ្លះកូនមានមានត្រីមានអឺក្តាមមានខ្យងមានកពើមានបកងមានបកាមានជ្រូកអត់អត់មានសត្វជ្រូកក្នុងទឹកដែរអត់មានទេចុះទឹកសមុទ្រមានអឺអីគេមានមឹកមានមគាមានតែឆ្លាមតែស្ដោហ្នឹងសិតតែខ្លួនឯងដឹងហើយព្រោះឯថ្នាក់ទី6សុទ្ធតែអ្វីដែលជួយការងារឪពុកម្ដាយរឿងធ្វើម្ហូបរឿងអីចុះកូនណាដែលជួយការងារឪពុកម្ដាយខ្លះកូនលើកដៃមើលអូសិតតែជួយការងារឪពុកម្ដាយមែនទេអញ្ចឹងហើយយើងត្រូវហើយព្រោះយើងជាង10ឆ្នាំយើងអាចធ្វើការងារជំនួសឪពុកម្ដាយបានខ្លះខ្លះហើយមែនទេអញ្ចឹងរឿងពិតនៅក្នុងហ្នឹងគឺយើងត្រូវចូលរួមអឺអឺការងារឪពុកម្ដាយយើងមិនមែនថាមានតែធ្វើការងារឪពុកម្ដាយអត់ដែលហ៎ដូចនេះមានទេដែលស្រឡាញ់អូស្រឡាញ់ឮថាដើរលេងដើរលេងច្រើនណាស់អត់ទេណាហ្នឹងហើយខំរៀនកូនអញ្ចឹងត្រឡប់មកវិញការរៀនគឺជាបំណិនចំណេះដឹងទូទៅអត់ចំណេះដឹងវិជ្ជាបំណិនជីវិតគឺយើងត្រូវយល់អំពីស្ថានភាពទូទៅនៅក្នុងសង្គមឧទាហរណ៍ខ្លួនឯងរៀននៅក្នុងថ្នាក់ទី6នេះគឺគោលដៅខ្លួនឯងដែលលោកអឺកាលពីខែមុនលោកគ្រូប្រាប់ហើយថាគោលដៅខ្លួនឯងមានអ្នកខ្លះកូនខ្លះក៏ធ្វើជាប៉ូលីសមែនទេកូនខ្លះធ្វើជាពេទ្យកូនខ្លះធ្វើជាគ្រូបង្រៀនកូនខ្លះធ្វើជាទាហានដោយសខារីធ្វើអីគេថ្ងៃមុនធ្វើជាទាហានហីហ្នឹងហើយអញ្ចឹងនៅក្នុងហ្នឹងក៏វាមានអឺចំណុចល្អល្អរៀងរៀងខ្លួនដើម្បីជាចំណេះដឹងជាជំនាញនៅថ្ងៃអនាគតនៅថ្ងៃនៅមុនឡើងថ្នាក់ទី7យើងនឹងមាននៅបទពិសោធន៍ថ្មីថ្មីសម្រាប់នៅថ្នាក់ទី7ថ្នាក់ទី7ហ្នឹងក៏មានអឺបញ្ចូលនៅធាតុផ្សំនៃមេរៀនមួយចំនួនដើម្បីឲ្យកូនអឺមានសមត្ថភាពនិងពង្រឹងសមត្ថភាពបន្ថែមទៀតហើយលោកគ្រូសង្ឃឹមថា ខ្លួនឯងនឹងក្លាយទៅជាធនធានមនុស្សដ៏ល្អនៅពេលអនាគតថ្នាក់ទី7ថ្នាក់ទី6ឆ្នាំ2026គាត់មានដឹងអត់ថ្នាក់ទី12ប្រឡងចេញថ្នាក់ទីប៉ុន្មានឆ្នាំឆ្នាំណារាប់មើល6ឆ្នាំទៀតអី2032ហ៎ហ្នឹងហើយអញ្ចឹងសង្ឃឹមថាកូនទាំងអស់គ្នានៅក្នុងថ្នាក់49នាក់នេះនឹងក្លាយទៅជាធនធានដ៏ល្អសម្រាប់ជួយប្រទេសជាតិយើងដឹងហើយថាប្រទេសជាតិមួយរស់រានមានជីវិតសេដ្ឋកិច្ចល្អដំណើរការល្អគ្រប់យ៉ាងគឺល្អគឺដោយសារធនធានហ្នឹងហើយបើសិនជាធនធានមិនល្អទេវាធ្វើឲ្យប៉ះពាល់ទៅដល់សេដ្ឋកិច្ចជាតិផងដែរយើងដឹងហើយអឺអ្នកដែលធំធំពីច្រើនគាត់ខំប្រឹងរៀនទៅត្រូវអត់អញ្ចឹងយើងខំរៀនយើងអាចក្លាយជាឯកឧត្តមក្លាយជាអុកញ៉ាក្លាយជាជំទាវអត់ដឹងទេណាថ្ងៃណាមួយយើងអត់ដឹងទេថាវាមានរឿងអីកើតឡើងនៅលើជីវិតរបស់យើងបើសិនជាយើងខំប្រឹងរៀនយើងនឹងទទួលបានលទ្ធផលទាំងនោះបើយើងមិនខិតខំប្រឹងរៀនទេនោះវានឹងទទួលបានមិនល្អទៅតាមនឹងដែរបាទតោះអញ្ចឹងយើងរំលឹកមេរៀនមួយទៀតរឿងគេសត្វភេនឹងអីគេកូនសត្វភេអញ្ចឹងកូនទាំងអស់គ្នាបានរៀនមកហើយសត្វភេចែកផ្លូវគ្នារកអាហារបាទនៅក្នុងតួអង្គនៃរឿងមានប៉ុន្មានដែរកូនមានភេមានភេពីរពីរមែនទេភេទឹកជ្រះភេទឹកជ្រៅនិងអីគេមួយទៀតចចកតើចចកជាប្រភេទយ៉ាងម៉េចដែរកូននៅក្នុងរឿងហ្នឹងខូចទេមែនទេគេឲ្យចែកចំណីចែកអីគេចែកចំណែកទៅចែកខ្លួនឯងយកអីគេយកកដាលហើយទុកឲ្យគេយកក្បាលហើយអឺភេភេទឹករាកយកអីគេនៅក្នុងរឿងហ្នឹងកតុយភេទឹកជ្រៅយកក្បាលហ្នឹងហើយគឺជាសារអប់រំមួយដែលយើងអឺត្រូវដឹងថាពេលខ្លះយើងចង់លុបលន់ពេកដោយមិនគិតពីតលយៈភាពស្គាល់តលយៈភាពតលយៈភាពគឺជាភាពស្មើគ្នាណាឧទាហរណ៍គាត់រកបានអញ្ចឹងយើងអឺឧទាហរណ៍ទៅនេះពីរនេះរជនីនិងចលែនគាត់រកបានទៅជាមួយគ្នាទៅគាត់រកបាននៅអឺត្រីមួយអញ្ចឹងយើងត្រូវចែកគ្នាឲ្យរឿងភេហ្នឹងកាលនៅថ្នាក់បឋមមានរឿងមួយស្អីគេមួយទៀតរឿងខ្លាចែកចំណីគ្នាខ្លាចែកចោលចឡើងសោះឆ្អឹងនោះវាដូចគ្នាគេចង់សំដៅទៅលើថាយើងកុំលោភលន់ហួសប្រមាណនៅពេលដែលយើងលោភលន់ហួសប្រមាណវាធ្វើឲ្យបាត់បង់ប្រយោជន៍ឃើញទេចកមនុស្សខូចហ្នឹងគេឲ្យមកចែកអីបើនិយាយនៅមនុស្សយើងគេហៅតឡាការមែនទេឲ្យកាត់ក្តីទៅកាត់យកនេះទាំងអង្គយកសាច់ហើយទុកឲ្យគេក្បាលនិងកតុយអាហ្នឹងគឺរឿងមួយចង់អប់រំកូនកូនកូនកន្លែងហ្នឹងហើយដល់ពេលមានបញ្ហាហ្នឹងកើតឡើងភេគាត់រតាអីគេយកតាសាច់កដាលហើយភេទាំងពីរគាត់មានអារម្មណ៍មិនដែរគាត់មានអារម្មណ៍មិនដែរមានអារម្មណ៍ទៅតូចចិត្តហ្នឹងមែនទេហ្នឹងហើយចុះបើសិនជាយើងក៏មានអារម្មណ៍តូចចិត្តដូចគ្នាមែនទេហើយគេយកអាសាច់អស់ហ្នឹងនៅសល់ក្បាលហើយកតុយហ្នឹងវាវាអសមទេអញ្ចឹងត្រឡប់មកវិញថាកូនទាំងអស់គ្នាកុំលោភលន់ហួសប្រមាណនៅក្នុងរឿងកញ្ចក់ហ្នឹងណាកូនតោះកូនឥឡូវយើងកលេចមើលរឿងមួយទៀតរឿងអីដែរកូនរឿងកុកនឹងក្តាមអញ្ចឹងលោកគ្រូចង់សួរកូនទាំងអស់គ្នាតើរឿងកុកនឹងក្តាមហ្នឹងចង់ឆ្លោះបញ្ចាំងទៅលើការអប់រំដូចម្ដេចបាទដាវី វាលោកគ្រូត្រូវជឿគេដោយខ្វះការពិចារណា បាទអរគុណកូនអញ្ចឹងត្រឡប់មកវិញរឿងកុកនឹងក្តាមហ្នឹងចង់បញ្ជាក់ថាកុំត្រូវជឿគេខ្វះពិចារណាអ្វីដែលសំខាន់ដូចជារឿងអីក៏ដោយរឿងរកស៊ីរឿងការងារសង្គមរឿងដើរលេងនេះកូនទាំងអស់គ្នាសាវ័យពេញដែលប្រុងប្រយ័ត្នរឿងអីឧទាហរណ៍ខ្លួនឯងដើរតាមផ្លូវស្រាប់តែជួបមនុស្សដែលអត់ស្គាល់មនុស្សប្រុសឬក៏ស្រីក៏ដោយស្រាប់តែខ្លួនឯងគេគ្រាន់ប្រាប់ថាអូតលេងនៅនោះសុបាយនេះគេមានកម្មវិធីធំហ៎ហើយស្រាប់ខ្លួនឯងអត់អត់ស្គាល់គេផងហើយស្រាប់តោះតោះនាំគ្នាទៅបាត់មានដឹងថាគេយកតាណាអត់វាអត់ដឹងទេសួរមើលថាមនុស្សដែលអត់ស្គាល់គេហៅយើងលួងលោមយើងអញ្ចឹងប៉ុន្តែគេមិននិយាយប្រើពាក្យបន្តិចអញ្ចឹងឯងគេមានអាពាក្យបច្ចេកទេសលួងលោមយើងថា ទៅនឹងបានអីអីអីអញ្ចឹងទៅស្រាប់តែយើងឃើញប្រយោជន៍ធំពេកឃើញប្រយោជន៍ធំស្រាប់តែវាធ្វើឲ្យអារម្មណ៍របស់យើងទៅតាមគេឬមួយក៏មានគេមានបច្ចេកទេសអាពួកហ្នឹងគេមានបច្ចេកទេសណាកូនហ្នឹងហើយអញ្ចឹងកូនឲ្យប្រយ័ត្នមែនតើអ្វីដែលសំខាន់គឺត្រូវជឿគេឲ្យត្រឹមត្រូវត្រូវជឿគេដោយមានការពិចារណាត្រឹមត្រូវឧទាហរណ៍ ស្អីឡើងមានពូមានមីងហៅទៅអាហ្នឹងជារឿងធម្មតាមែនអត់ចុះបើអ្នកផ្សេងមកហៅយើងទាំងទៅតឹងទឹងហើយយើងទៅមួយគេកើតអត់អត់បានទេណាអត់បានទេកន្លែងហ្នឹងតោះឥឡូវយើងចូលមេរៀនថ្មីរបស់យើងគឺវាសនាបឹងទន្លេសាបបាទតោះរឿងវាសនាបឹងទន្លេសាបនេះ មុននឹងចូលមេរៀនលោកគ្រូចង់សួរកូនប៉ុន្តែកូនឯងមើលនៅលើសភៅឯណានៅលើសភៅមានគាត់ថានេះកូនចង់សម្ដៅចង់បង្ហាញឧទាហរណ៍ដល់កូនទេតើនៅក្នុងរូបភាពនេះកូនមានឃើញអ្វីខ្លះកូនឯងហៅមួយចំណុចមួយចំណុចគ្រូគាត់ដើម្បីឲ្យគ្នាយើងបានដឹងទាំងអស់គ្នាមានឃើញអីខ្លះកូនផ្ទះផ្ទះប្រលើទឹកមានអីទៀតកូន អ្នកប្រជាពលរដ្ឋនៅលើគោក បាទលើតូបបូកហ្នឹងលើគោកអានេះលើទឹកហ្នឹងមែនទេនេះលើគោកមានអីទៀតកូននៅក្នុងរុំមានអីទៀតប្រជាជននេសាទនេសាទមានអីទៀតនៅក្នុងនោះមានអីទៀតកូនបាទអញ្ចឹងនៅក្នុងរូបភាពហ្នឹងមានអឺប្រជាជនកំពុងតែបើកអីគេរូបអីគេបើកអីគេទូកមែនទេមានទូកទូកមួយទៀត បាទត្រឡប់មកវិញបន្តិចទៀតយើងនឹងដឹងអំពីសារៈសំខាន់នៃបឹងទន្លេសាបប៉ុន្តែក៏វាមានផលប៉ះពាល់ដែរបឹងទន្លេសាបផលប្រយោជន៍វាអីគេគឺទីមួយយើងផ្ដល់ផលមច្ឆជាតិហ៎ដែលយើងនិយាយណាទីពីរយើងផ្ដល់គេហៅធ្វើដំណើរមិនមិនដឹកជញ្ជូនមែនអត់ធ្វើឲ្យសេដ្ឋកិច្ចរបស់យើងបានចំណូលល្អហើយការដឹកជញ្ជូនបានលឿន យើងដឹងហើយថាបើសិនជាយើងអត់មានទឹកយើងឡើងលើខ្នល់ទាំងអស់ហើយដឹកសាច់រាប់តោនមែនទេអញ្ចឹងវាធ្វើឲ្យទីក្រុងភ្នំពេញមានការស្ទះធ្វើឲ្យតំបន់មួយចំនួនមានការស្ទះអញ្ចឹងបើដឹកតាមអាផ្លូវទឹកហ្នឹងក៏វាជាចំណុចល្អមួយដែរត្រឡប់មកវិញគឺយើងមានផលអាក្រក់ទៅលើអីវាវាតែងតែមានហើយការចោលសម្រាមការបន្ទោបងមិនស្ដាប់ធ្នាប់អីចូលទៅក្នុងហ្នឹងអីចឹងទៅ ហើយអាផ្សេងផ្សេងនៅក្នុងបរិយាកាសមួយចំនួនប៉ុន្តែមិនមែនទាំងអស់ណាវាមានតែមួយជ្រុងឬមួយក៏តំបន់មួយចំនួនហើយធ្វើអីក៏ដោយកូនចាំវាមានចំណុចល្អនិងចំណុចអាក្រក់នៅក្នុងហ្នឹងហើយអ្វីដែលសំខាន់យើងត្រូវយល់អំពីនៃបឹងទន្លេសាបបន្តិចទៀតយើងនឹងដឹងទាំងអស់គ្នាណាបាទតោះកូនទាំងអស់គ្នាយើងមើលទៅលើអត្ថបទរឿងវាសនាបឹងទន្លេសាបហើយកូនឯងមើលមើលថាតើពាក្យអឺណាខ្លះដែល គិតថាវាពិបាកហើយកូនឯងមើលហើយចាំតិចទៀតគ្រូសួរណាថាតើពាក្យពិបាកមានអ្វីខ្លះតោះឥឡូវយើងអានអត្ថបទអឺរួចហើយអានមើលសឹបៗហ្នឹងណាអញ្ចឹងយើងដឹងហើយថាកន្លែងណាដែលពិបាកតោះឥឡូវយើងមើលទាំងអស់គ្នាតើពាក្យពិបាកមានអីខ្លះកូនមកមនុស្សមានពាក្យដែរកូនអាជីពបាទអរគុណកូនកូនចៅ បាទតោះមានទៀតទេកូន សុខកម្ម សពកម្មតោះមានអីទៀតកូនអកតេតោះមានទៀតទេកូនមហន្តរាយបាទមានអីក្រៅប៉ុណ្ណឹងទៀតទេកូនបាទអត់មានទេមានទេមានអីគេទេកូនមហិច្ឆតាបាទអរគុណណាស់អញ្ចឹងនៅក្នុងហ្នឹងគឺកូនខ្លះគាត់ក៏ដឹងទៅកូនខ្លះក៏គាត់មិនដឹងទៅរឿងតាក់ទងទៅនឹងអាជីពសិប្បកម្មអកតេមហិច្ឆតានិងអឺ មហន្តរាយនិងមហិច្ឆតាអញ្ចឹងលោកគ្រូនឹងធ្វើចម្លើយឲ្យកូនដើម្បីឲ្យកូនជាស្ពានជាចំណេះដឹងឲ្យយល់អំពីថាតើអាជីពមានន័យថាម៉េចតើសិប្បកម្មមានន័យថាម៉េចអគតិមានន័យថាម៉េចលោកគ្រូនឹងធ្វើចម្លើយឲ្យកូនដើម្បីកត់ចូលនៅក្នុងសៀវភៅទុកជាការមើលហើយក៏ដូចជាត្រៀមនៅក្នុងការប្រឡងផ្សេងៗលោកគ្រូនឹងចេញនៅចំណុចមួយចំនួននៃរឿងបឹងទន្លេសាបពីព្រោះអីរឿងបឹងទន្លេសាបគឺជារឿងមួយដ៏ល្អសម្រាប់ឆ្លុះបញ្ចាំងឲ្យកូនៗទាំងអស់គ្នាយល់អំពីដំណើរនៃការវិវត្តបើសិនជាកន្លែងខ្លះទៅគេអភិវឌ្ឍល្អទៅវាមានទឹកស្អាតទឹកអីកន្លែងខ្លះវាក៏ក៏កខិចដែរអារឿងបឹងទន្លេសាបហ្នឹងណាហើយវាជារឿងពិតនៅក្នុងសង្គមសប្តាហ៍ថ្ងៃវាមិនមែនថារឿងល្អទាំងអស់នោះទេបាទនៅក្នុងពាក្យពិបាកអាជីពនេះគឺពាក្យនាមមានន័យថាការចិញ្ចឹមជីវិតនិងមុខរបរអញ្ចឹងកូនឯងចាំហីមានន័យថាបើសិនជានិយាយពីរឿងអាជីពយើងត្រូវដឹងថាវាគឺជាមុខរបរវាគឺជាការចិញ្ចឹមជីវិតដូចជាឪពុកម្ដាយកូនរាល់ថ្ងៃនេះធ្វើការស្រែចម្ការក៏ចិញ្ចឹមជីវិតមែនអត់ធ្វើការក្រុមហ៊ុនក៏ចិញ្ចឹមជីវិតធ្វើការរដ្ឋការរកស៊ីបើកដូចនៅម្ដុំនេះភាគច្រើនចិញ្ចឹមអីគេឃើញឃើញឃើញលោកគ្រូងាយគាត់ចិញ្ចឹមអីគេឃើញទេលោកគ្រូងាយគាត់ជាអីគេជាគ្រូបង្រៀនគាត់មានមុខរបរមួយទៀតមែនអត់អញ្ចឹងចំណូលគាត់ទាំងគ្រូបង្រៀនក៏បានចិញ្ចឹមចង្រិតក៏បានអូចង្រិតដល់អាផ្លូវផ្លូវហ្នឹងគេលក់ច្រើនណាស់មកជួរហ្នឹងឯងនៅដល់មុខហ្នឹងមាននៅនេះឯងនៅនេះលក់អីគេលក់កែបោកនេះក៏ម៉ាក់កូនឯងលក់អីគេកែបោកអានេះអាហ្នឹងគឺជាអាជីពហ្នឹងឯងជាអាជីពណាកូននេះគឺអាជីពការចិញ្ចឹមជីវិតនិងមុខរបរតោះយើងមើលសិប្បកម្មវិញម្ដងតោះតេតងនឹងសិប្បកម្មវិញគឺការងារផ្សេងផ្សេងផលិតសម្ភារៈផ្សេងផ្សេងអញ្ចឹងនៅក្នុងហ្នឹងពេលខ្លះកូនឯងអត់តន់ស៊ីជម្រៅទេតេតងនឹងសិប្បកម្មហ្នឹងគឺការផលិតសម្ភារៈផ្សេងផ្សេងកាយហ្នឹងតិចទៀតកូនឯងធំឡើងដឹងរឿងហ្នឹងកាន់តែច្រើនការផលិតទឹកត្រីស្គាល់ស្គាល់ទៅលើទឹកត្រីហ៎មានដៃកូនណាមានដៃចូលកន្លែងរោងចក្រផលិតទឹកត្រីហ៎នៅហ៎មែនទេផលិតទឹកសុទ្ធហ្នឹងហើយកូនឯងឃើញវីដេអូខ្លះខ្លះហ្នឹងមែនទេហើយផលិតអីផ្សេងផ្សេងវាថាផលិតផ្សេងផ្សេងវាច្រើនវាជាពហុវចនៈអញ្ចឹងកូនឯងនឹងដឹងហើយនៅពេលធំទៅទៀតមានអ្នកខ្លះក៏ខ្លាយជាតកែសិប្បកម្មផលិតអីគេនំផលិតគុយទាវផលិតលេអីផលិតលេមានណាគេចូលចិត្តផលិតលេអត់ផលិតលេក៏បានដែរផលិតសម្ភារៈផ្សេងផ្សេងដូចជានៅម្ដុំនេះភាគច្រើនផលិតអីណោះទឹកហ៎ទឹកសុទ្ធអីហ្នឹងហើយទឹកសុទ្ធក៏ល្អនេះណាព្រោះមនុស្សយើងត្រូវការទឹកឧទាហរណ៍ស្រែឡើងមានមាសមួយតឡឹងស្រាប់តែថ្ងៃទី1គេថាដូរទឹកមួយធុងអត់ស្រែឡើងនេះអាណាយកទឹកដូរមាសវាដែលស្គូតទៅដឹងហេឃើញទេស្រាប់តែ7ថ្ងៃក្រោយមកអត់ទឹកហ៎នេះអត់ដល់7ថ្ងៃផងហ្នឹងអត់ទឹកតែប្រហែលថ្ងៃហ្នឹងហ្នឹងហើយ2ថ្ងៃក្រោយមកលេចឃើញមាសបែរឃើញដូចអាចគោចឹងដោយសារអីវាចិត្តស្លាប់ហ្នឹងសំថ្ងៃទៀតស្លាប់បាត់ហ្នឹងហើយយកមាសទៅអីមិនយកមាសមកតឡឹងដូរទឹកមែនអត់ហើយបើសិនជាយកមាសបើនៅតែទុកមាសស៊ូសាឡែនស្លាប់អត់ស្លាប់បាត់ហើយចាញ់មាសហ្នឹងអត់ប៉ុន្តែបើសាឡែនយកទឹកហ្នឹងមកមកផឹករស់រៀនមានជីវិតទៀតបានអត់ហើយយើងបន្តដំណើរទៅមុខទៀតមាសអាចរកបានណាប៉ុន្តែជីវិតយើងអាចរកបានទេណាតែស្លាប់ទៅគឺទៅឯកូនណាយកគ្រូនិយាយឯប៉ុណ្ណឹងហ្នឹងអាហ្នឹងគឺជាដំណើរជីវិតពេលខ្លះរបស់ដែលមានតម្លៃយើងលក់បានថ្លៃដូចអងឯងសង្គ្រាមអ៊ីរ៉ង់ជាមួយនឹងអ៊ីស្រាអែលជាមួយអាមេរិកឃើញឃើញប្រេងឡើងថ្លៃអត់មានណាគេដល់ចាំតូម៉ូតូប៉ុន្មាន1លីត្រឃើញទេកាលមុនវាអត់ទាន់មានបញ្ហាសេដ្ឋកិច្ចអត់ទាន់មានសង្គ្រាមវាប្រេងវាច្រើនផលិតបានដំណើរការល្អដល់ពេលឥឡូវឃើញអត់នឹបិទអាអាច្រកព្រោះអាអាសមុទ្រហូម៉ូនហ្នឹងដឹកប្រេងអកាសឃើញទេឡើងពេញហ្នឹងសូម្បីឡានគ្រូមានទេត្រៀមចាក់ពេញពេញរហូតអត់ហ៊ានឲ្យដាច់អញ្ចឹងត្រឡប់មកវិញមានន័យថារឿងអីក៏ដោយរបស់ដែលមិនទាន់ត្រូវការគឺមិនមានតម្លៃទេឧទាហរណ៍ដូចជាតម្រូវការចាំបាច់ទលេបាទីប៉ុន្មានគីឡូអូនវិទ្យាល័យទលេបាទី ម៉ានគីឡូអនុវិទ្យាល័យម៉ានគីឡូ1គីឡូចិត្តមែនពីក្រាស់សាំងទលេបាទីមកដល់ហ្នឹង5គីឡូហ៎មានស្គាល់ក្រាស់សាំងកាតាច់មុខហ្នឹងហ៎ពីក្រាស់សាំងមកដល់គ្រូចាប់ម៉ែត្រដែរ5គីឡូអញ្ចឹងវៃបាទីជា2 3គីឡូចុះឧទាហរណ៍ណាចុះបើសិនជាខ្លួនឯងដើរដើរដល់អត់ឃើញអត់ដើរដល់មិនទៅហត់ប៉ុន្តែយើងត្រូវរកយ៉ាងហោចណាស់ក៏មានកង់មានម៉ូតូអគុយឬក៏មកម៉ូតូចាក់សាំងអាធំធំហ្នឹងណាវាទៅតែមានវាគឺជារបស់ដែលចាំបាច់បើកូនដើរដល់អត់ដល់ប៉ុន្តែគ្រាន់តែទៅដល់នោះបែកឃ្លៀកគេហៅអីគេភាសាសាមញ្ញហ៎បែកអាចឃ្លៀកហ្នឹងហើយតោះអញ្ចឹងយើងបន្តមកទៀតតកតងទៅនឹងចំណុចមួយចំនួនទៀតដែលយើងនិយាយឲ្យថាកសិកម្មអេច្រឡំសប្សប្កម្មគឺការងារផ្សេងផ្សេងដែលផលិតលោកគ្រូបានបង្ហាញមិញហ្នឹងណាអញ្ចឹងយើងបន្តមួយទៀតអគតិអញ្ចឹងលោកគ្រូនឹងបង្ហាញថាតើអគតិវាមានន័យយ៉ាងម៉េចអញ្ចឹងអឺតកតងនឹងចំណុចអគតិនេះខ្លួនឯងយល់ហើយធ្លាប់ប្រើហើយខ្លួនឯងអាយុជាង10ឆ្នាំអាចប្រើដឹងថាអគតិនេះមានថាម៉េចអញ្ចឹងនៅក្នុងនេះគឺសង់សំដៅទៅលើពង្គួរប្រព្រឹត្តសក្តីលំអៀងពង្គួរប្រព្រឹត្តមើលទៅយើងញែកអត់សូវដាច់ទេប៉ុន្តែយើងនិយាយអានេះមួយទៀតសក្តីលំអៀងមានន័យថាការគិតបែបខុសហ៎ការគិតបែបអវិជ្ជមានការគិតបែបមិនត្រឹមត្រូវឧទាហរណ៍ខ្លួនឯងពីរនឹងចោះនៅមុខស្រួលឧទាហរណ៍អញ្ចឹងស្រាប់តែថ្ងៃមួយយើងឆ្លោះគ្នាឆ្លោះគ្នារឿងអីមួយផ្សេងរឿងរៀនចោះស្រាប់តែអានេះថាហើយទៅរៀនណាលេងអាសាឡានវត្តវត្តឆុចហើយរៀនទៅអីហ៎រៀនបានស៊ីដើរលេងមិនស្បាយឃើញអត់ការគិតបែបខុសមួយបាត់ប៉ុន្តែដើរលេងសួរថាដើរលេងខុសអត់អត់ខុសទេនៅគេដើរលេងនៅពេលកន្លែងណាដែលយើងទំនេរយើងយើងអាចដើរលេងបានប៉ុន្តែម៉ោងរៀនយើងអត់អាចគេចវេះទៅដើរលេងនៅម៉ោងរៀនទេឧទាហរណ៍អារឿងសាលានិយាយដើរដើររឿងមានកតាបអត់មនុស្សហ៎មានដឹងអត់ហ្នឹងហើយអារឿងមានកតាបអត់មនុស្សប្រយ័ត្នមែនតើណាជួនកាលប្រុសប្រុសហាមហើយណាអត់មានកតាបនៅហ្នឹងហើយមនុស្សដឹងនៅណាអត់បានទេយើងដើរលេងនៅពេលដែលទំនេរថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃសៅរ៍រៀនមកព្រឹកមែនអត់ថ្ងៃសៅរ៍ថ្ងៃអាទិត្យលេងទៅដើរលេងដូចណាគេថ្ងៃមុនដើរលេងម៉ោងរៀនប៉ុន្តែគេមានច្បាប់មែនអត់គឺមានកាតព្វកិច្ចសុំច្បាប់ទៅរឿងថាមករៀនមកកតាបដល់តុកហើយគឺគ្មានទេដែលយើងនៅនៅតែកតាបអត់មនុស្សអត់បានទេតែគ្រូចាប់បានគ្រូដាក់វិន័យហើយអញ្ចឹងវាជារឿងធម្មតាទេបើសិនជាយើងមករៀនយើងរៀនទៅមកដើរលេងដើរលេងវាមិនដែលពីណារៀនរហូតដល់ដើរលេងទេមែនអត់នេះរងគ្នាហ្នឹងយ៉ាងហោចណាស់ក៏យើងលេងបែបគ្រួសារយ៉ាងហោចណាស់ក៏យើងលេងអីគេអាតុក្កតា emoji ស្គាល់ emoji អត់អាតុក្កតាលោតតាក់តាក់ហ៎អីចាប៉ុន្តែឥឡូវគេលេងលេង emoji លើតាក់តាក់ហ្នឹងហើយកាលមុនឲ្យជប់អើក៏មានដែរអាលោតពោះលោតបណ្ដាញគ្នាដើម្បីតកតុយហ៎ឥឡូវស smartphone លេងស្អីគេ PUBG អីចឹងទៅ game មិនមែនថាហាមដាច់ខាតប៉ុន្តែយើងលេង game ណាដែលជាប្រយោជន៍ទៅណា game ខ្លះមានប្រយោជន៍ណាឧទាហរណ៍ដូច typing ស្គាល់ typing អត់អាអា game វាយកុំព្យូទ័រមានមានអក្សររត់ណាឧទាហរណ៍ថាអក្សរ A កុំព្យូទ័រមាននៅនេះនៅអាកូដដៃណាអញ្ចឹងគេដាក់ម្រាមដៃអក្សរ A B C D អញ្ចឹង game ហ្នឹងវាក៏ល្អសម្រាប់យើងដែរមានថា game ខ្លះមិនល្អណា game ខ្លះល្អណាកូនពាក្យថា game game វាមានស្អីក៏ដោយមានមានចំណុចអាក្រក់និងចំណុចមិនល្អនៅក្នុងហ្នឹងទេអាដែលអញ្ចឹងមានន័យថាចំណុចអាក្រក់ចំណុចល្អនៅក្នុងហ្នឹងទាំងអស់ game ខ្លះល្អ game ខ្លះធ្វើឲ្យយើងខូចឧទាហរណ៍ game ខ្លះលើសពីសមត្ថភាពរបស់យើងលេងលេងទៅពោះ game វាខ្ពស់ពេកហើយខួរក្បាលរបស់យើងនៅទៀតដល់ពេលវាយើងដេញតាំង game យើងញក់យើងញៀនឃើញនៅក្នុងវីដេអូឃើញខ្លះភ្នែកស្លើហ៎ខ្លះភ្នែកប៉ោងខ្លះដេកអត់លក់ខ្លះសម័យសម័យខ្លះដេកហើយនៅចុចទូរស័ព្ទមានតែឃើញទេវីដេអូហ្នឹងយើងវ័យណាយើងលេងហ្នឹងដូចរៀងគាត់ចេះអឺអីគេចេះចែកជាច្រើនគាត់ដឹងហើយដូចរៀងគាត់លេងកម្រិតសរយ៉ាងខ្ពស់ប៉ុន្តែលោកគ្រូអត់លើកទឹកចិត្តឲ្យលេងហ្គេមណាដែលខ្ពស់ពេកវាធ្វើឲ្យអាកម្លាំងខួរក្បាលរបស់យើងតាមអត់ទាន់យើងលេងអាណាដែលមានប្រយោជន៍អាចុចម៉ាយ0ក៏បានដែរចុច A B C ឡើងដូចហ្គេមខ្លះគេលោតអក្សរមកឲ្យយើងអានមែនអត់បើយើងអានអត់ត្រូវវាអត់ឲ្យទៅមុខទេណាដូច A B C D អឺអឺហ្គេមខ្លះវាមានពាក្យហ្មងដូច Apple ដូចអីគេ banana អីហេតុអីបានគ្រូនិយាយ Apple banana ដោយសារហ្គេមវាប្រើភាសាវាអត់តន់ជាផលិតជាភាសាខ្មែរមែនទេវាខុសតំបន់កូនដូចខ្លួនឯងអឺដូចម៉ាលីហ្នឹងណាគាត់ដូរច្រើនពីមុនអានអត់សូវច្បាស់អត់សូវល្អឥឡូវច្បាស់ល្អឃើញទេគឺដូរអញ្ចឹងដូរទៅតាមស្ថានភាពមនុស្សយើងត្រូវអភិវឌ្ឍពីមួយទៅមួយដូចនេះក៏អញ្ចឹងដែរពីមុនអានទៅអឺកតិកធៈឥឡូវគ្រាន់បើបើនេះអានណាដូចគ្រូនិយាយថ្ងៃមុនណោះ1 2 3អាតដឹងកនៅមានឡើយទេកូនកូនឯងបំបត្តិអាកលឹងអីគេអាគេហៅបើពាក្យនេះគេហៅអឿនណា1 2 3 4អាអឺណាលឺសូរសលេងពីរតង់ណាអាសេងឡែនអានអានលឺសលេងពីរតង់ណាហើយដូចដាវីអានដាច់ដាច់ហ្មងគឺថាដើម្បីដើម្បីគឺថាគឺដាច់ដាច់បាត់ហ្មងនេះក៏ឡើងដាច់ដាច់បើធម្មនាបើសុខអីគេដាននេះបាច់និយាយគាត់ស្អានសលេងល្អណាស់អាហ្នឹងគ្រូមិនសរសើរលើកអីទេសលេងគាត់មូលល្អណាស់ធំឡើងដាក់ទី12ខ្លួនឯងចាំមើលគាត់អានឡើងប្រកួតប្រជែងអំណានក៏ល្អដែរលេងគាត់ស្តង់ដាចាំមើលធំឡើងគ្រូកុហកទៅអីហ្នឹងហើយរឿងហ្នឹងវាមានចំណុចផ្សេងផ្សេងគ្នានៅក្នុងហ្នឹងតោះអញ្ចឹងយើងចូលទៅដល់ចំណុចមហន្តរាយវិញម្ដងលោកគ្រូនឹងបញ្យល់កូនបន្ថែមទៀតឲ្យយល់អំពីថាតើមហន្តរាយពីនេះយ៉ាងយ៉ាងដូចម្ដេចបាទនៅក្នុងហ្នឹងគឺមហន្តរាយមានន័យថាការវិនាសហន់ហោចមានន័យថាវាបាត់បង់ណាកូនជាប់ជួមានទេម្ដងម្កាលមែនទេជាប់ជួគូសំដៅទៅលើនេះមហន្តរាយមានន័យថាជាប់ជួទៅប៉ើងផ្ទះហ្នឹងទៅអស់ហ្មងអត់មានទេមែនទេអញ្ចឹងលោកគ្រូបើនៅនេះអត់មានលោកគ្រូនឹងឧទាហរណ៍ខេត្តផ្សេងដូចជាខេត្តកំពង់ឆ្នាំងប្រហែលឆ្នាំមុនណាដែលក្រុមការងារមនុស្សធម៌ខាងអង្គការលោកគ្រូហ្នឹងទៅជួយសង្កសីជួយឈើជួយអីហ្នឹងណាគឺខ្យល់បក់ប៉ើងទៅអស់លេងមិនភ្លៀងជាប់ជួហ៎កូនប៉ើងដបូលអស់លេងអាហ្នឹងមហន្តរាយហើយវាធ្វើឲ្យហន់ហោចបាត់បង់ផ្ទះសម្បែងបាទវាមានដូចគ្នាណាកូនណាស្របជារួមមហន្តរាយមានន័យថាវាបាត់បង់អ្វីមួយដោយអបយហេតុដូចខ្យល់ព្យុះដូចអីអឺទឹកជំនន់ណាហ្នឹងហើយតោះអញ្ចឹងយើងចូលអឺពាក្យមួយទៀតដែលចុងក្រោយគឺមហិច្ឆតាអឺអ្នកណាអាចឆ្លើយមហិច្ឆតាបានកូនលើកដៃអសិងសិងឡើងកូន បាទការលោភលន់ល្អណាស់កូនក៏ចុះបាទតោះមហិច្ឆតាការលោភលន់គ្រូឧទាហរណ៍ឲ្យស្ដាប់នៅពេលដែលយើងលោភលន់ហួសប្រមាណវាធ្វើឲ្យបាត់បង់នៅចំណូលមួយចំនួនក៏ដូចជា បាត់បង់នៅនៅប្រយោជន៍ឧទាហរណ៍ភេទឹកជ្រៅភេទឹករាកលោភលន់អត់គាត់មានត្រីហើយប៉ុន្តែអត់ចេះហូបខ្លួនឯងហ្នឹងហើយគាត់ចែកអត់ស្មើគ្នាព្រោះឯត្រីវាពិបាកចែកបើនិយាយឲ្យងាយស្ដាប់ពិបាកចែកមែនមែនអត់វាមានក្បាលផងវាមានអាខ្លួនផងវាមានកតុយទៀតអញ្ចឹងវាធ្វើឲ្យពិបាកចែកឧទាហរណ៍បើសិនជាយើងបានប្រឡងស្រួលចែកអត់វាមូលស្មើគ្នាមែនទេប៉ុន្តែត្រីត្រីខ្លះវាក្បាលធំកតុយវាអត់មានគូតអត់មានសាច់ហ្នឹងហើយវាមានតែអានេះចែកទៅខាងនេះលំអៀងចែកទៅខាងនេះលំអៀងអត់សុកចិត្តទៅរកអីគេរកទៅចោចុងក្រោយបានអីបានកតុយនឹងក្បាលអញ្ចឹងក៏អន់ចិត្តមែនទេអញ្ចឹងមានន័យថាការលោភលន់ហួសប្រមាណប៉ុន្តែសួរថាឲ្យលោភលន់អត់បានលោភលន់កូននេះខ្លួនឯងលោភលន់មានន័យថាម៉េចលោភលន់អ្វីដែលត្រូវហេតុអីឧទាហរណ៍ណាគេឧទាហរណ៍មួយសិនឧទាហរណ៍ម៉ាលីស្រាប់តែឥឡូវគាត់ចង់ធ្វើពេទ្យស្រាប់តែអឺធំឡើងគាត់ចង់បានដីពេទ្យណែអាហ្នឹងមិនខុសទេណាគាត់ថាចង់ធ្វើពេទ្យហើយក៏គាត់ចង់បានប្តីពេទ្យហេតុអីបើបានទាំងពីរមានន័យថាម៉េចបើកហាងពេទ្យអីបើកហាងបើក clinic ប្រពន្ធនិងប្តីធ្វើនៅហ្នឹងជាមួយគ្នាលុយមូលអត់អ្នកខ្លះចង់រកស៊ីឧទាហរណ៍សាឡានគាត់លក់ដូរស្រាប់តែធំឡើងឃើញម៉ាក់លក់ដូរគាត់ចេះមានកំណត់រកស៊ីគាត់មានលុយ10000ដុល្លារគាត់ថាចុះខ្ញុំចង់បើកមុខរបរមួយទៀតបើកហាងពោធិដ្ឋានប៉ុណ្ណានេះឃើញទេអាលោភលន់បែបត្រឹមត្រូវលោភលន់ចោះប៉ុន្តែឧទាហរណ៍ខ្លួនឯងនៅឋានៈទី6ចង់ជិះ570ទៅរួចអត់និយាយមែនទេលោកគ្រូឧទាហរណ៍ចឹងមកឆាប់យល់ យើងលោភលន់ដើម្បីភាពត្រូវកុំលោភលន់ដើម្បីអ្វីដែលមិនមានយល់ទេរាល់ថ្ងៃខ្លួនឯងសម័យខ្ញុំចង់ជិះកប៉ាល់ហោះបានប៉ុន្តែសួរថាឥឡូវជិះបានអត់ប៉ុន្តែថ្ងៃអនាគតជិះបានអត់ពេលដែលខ្លួនឯងមានលុយចំនួនរាប់ម៉ឺនដុល្លារខ្លួនឯងចង់ទៅលេងប្រទេសណាក៏បានដែរមែនទេទៅសិង្ហបុរីទៅម៉ាឡេទៅឥណ្ឌូនេស៊ីទៅចិនទៅ everything ទៅបានទាំងអស់ប៉ុន្តែឥឡូវសួរទៅបានអត់ ក្តីក្តីសម័យក្តីសម័យយើងធ្វើដើម្បីយើងលោភលន់នៃភាពត្រឹមត្រូវអាចទៅដល់ទីនោះចុះបើសិនជាយើងអត់ធ្វើអីទាំងអស់វានឹងបាត់បង់នៅឱកាសហ្នឹងហើយកូនណាបាទតោះអញ្ចឹងពាក្យពិបាកទាំង4នេះលោកគ្រូបានបង្ហាញយ៉ាងអឺចំណុចមួយចំនួនកូនឯងនឹងសិក្សាបន្ថែមទៀតតោះអញ្ចឹងយើងដល់វគ្គសំណួរចម្លើយម្ដងនៅក្នុងអត្ថបទហ្នឹងវាមានសំណួរមានចម្លើយអ្វីដែលសំខាន់លោកគ្រូនឹងឲ្យកូនទាំងអស់គ្នាយល់ពីសំណួរសិននៅពេលដែលយល់ពីសំណួរហើយយើងនឹងរកចម្លើយទាំងអស់គ្នាតោះដូចនេះឡើងអានសំណួរកូន ភាសាខ្មែររឿងវាសនាបឹងទន្លេសាបសំណួរ1តើគ្រួសារពូប្រាក់រស់នៅឯណា2តើគ្រួសារពូប្រាក់ប្រកបមុខរបរអ្វី3តើពូប្រាក់ត្អូញត្អែប្រាប់ប្រពន្ធគាត់អំពីរឿងអ្វី4តើបឹងទន្លេសាបកំពុងទទួលរងគ្រោះដោយសារអ្វី5តើកត្តាទាំងអស់នោះធ្វើឲ្យមានផលប៉ះពាល់ដល់ម្ដេចខ្លះ6ដើម្បីថែរក្សាធនធានជលផលឲ្យនៅគង់វង្សតើអ្នកត្រូវធ្វើដូចម្ដេច បាទកូនចុះកូន អរគុណលោកគ្រូ បាទនៅពេលដែលយើងដឹងពីសំណួរទាំង7ហ្នឹងហើយយើងនឹងចូលអានទាំងអស់គ្នាថាតើចម្លើយនៅកន្លែងណាអាចចម្លើយហ្នឹងខ្លួនឯងមើលនៅក្នុងអត្ថបទណាតោះអញ្ចឹងយើងមិញអានសំណួរហើយហើយឥឡូវយើងចូលមកដល់អឺអានអត្ថបទដើម្បីចង់ដឹងថាចម្លើយនៅកន្លែងណាទាំងអស់គ្នាបាទដាវីកូនឡើងអានអត្ថបទកូន រឿងវាសនាបឹងទន្លេសាបអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយពូប្រាក់និងមីងសំរស់នៅក្នុងភូមិឆ្នុកទ្រូខេត្តកំពង់ឆ្នាំងគ្រួសារគាត់បានប្រកបមុខរបរនេសាទត្រី និងធ្វើប្រហុកផ្អកត្រីងៀតត្រីឆ្អើរដែលជាអាជីពប្រចាំគ្រួសាររដូវសម្រកមកដល់ពូប្រាក់និងកូនប្រុសគាត់ពីរនាក់ទៀតតែងតែចេញទៅនេសាទត្រីតាមទម្លាប់របស់គាត់ក្នុងមួយឆ្នាំមួយឆ្នាំគាត់នេសាទត្រីបានយ៉ាងច្រើនដើម្បីឲ្យប្រពន្ធនិងកូនស្រីគាត់យកទៅលក់នៅឯផ្សារធ្វើប្រហុកផ្អកទុកសម្រាប់ហូបនិងលក់ដូរប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះពូប្រាក់រកត្រីពុំសូវបានដូចមុនទៀតឡើយថ្ងៃមួយពេលត្រឡប់មកពីនេសាទវិញគាត់ត្អូញត្អែប្រាប់ប្រពន្ធដោយអស់សង្ឃឹមម៉ែវាអើយថ្ងៃនេះខ្ញុំរកត្រីមិនបានទេ យើងប្រហែលជាត្រូវមកដល់មុខរបរហើយមីងសំលើដូច្នោះក៏សួរប្តីហេតុអ្វីបានជាអូវារកត្រីមិនបានពូប្រាក់រៀបរាប់ប្រាប់ភរិយាម៉ែវាដឹងទេសប្តាហ៍ថ្ងៃនេះបឹងទន្លេសាបកំពុងទទួលរងគ្រោះធ្ងន់ធ្ងរណាស់ដោយសារអំពើអគតិរបស់ជនខ្លះពួកគេបានទៅកាប់បំផ្លាញព្រៃលិចទឹកជុំវិញបឹងដែលជាជម្រក ត្រីពងនឹងបន្តពូជដើម្បីយកដីធ្វើស្រែម្យ៉ាងទៀតមនុស្សមួយចំនួនធំបានទៅតាំងទីលំនៅលើទឹកដើម្បីប្រកបរបរនេសាទលក់ដូរនិងធ្វើសិប្បកម្មផ្សេងៗអ្នកទាំងនោះបានបង្ហូរកាកសំណល់ពីលំនៅស្ថាននិងរោងចក្រសិប្បកម្មដែលមានជាតិពុលនៅក្នុងបឹងរាល់ថ្ងៃធ្វើឲ្យទឹកបឹងក៏ខ្វក់ហើយរាក់ទៅរាក់ទៅជាមួយនោះដែរប្រេងម៉ាស៊ីនកាណូតកប៉ាល់ក៏នាំឲ្យទឹកបឹងកើនកម្ដៅឆាប់រហ័សបណ្ដាលឲ្យត្រីពុលនិងងាយងាប់ពិសេសទៅទៀតអ្នកខ្លះបានអ្នកខ្លះមានមហិច្ឆតាខ្លាំងពេកបានបំបានប្រើមើងអួនសំណាញ់ដែលមានក្រឡាញឹកដើម្បីនេសាទត្រីហើយជនល្មើសច្បាប់ខ្លះទៀតបានប្រើខ្សែឆាក់ខ្សែភ្លើងឆាក់ត្រីធ្វើឲ្យត្រីតូចធំងាប់គ្មានសល់កត្តាទាំងអស់នេះហើយដែលធ្វើឲ្យធនធានជលផលរបស់យើងចេះតែខ្សត់ទៅខ្សត់ទៅបើយ៉ាងនេះពួកយើងនឹងរកត្រីមិនបានថ្ងៃណាមួយមិនខាតទេឲ្យវាមីងសំសួរប្តីគាត់ពូប្រាក់ឆ្លើយឡើងមែនហើយបើទោះបីរាជរដ្ឋាភិបាលបានខិតខំផ្សព្វផ្សាយដោយបានផ្សព្វផ្សាយជល ច្បាប់ជលនេសាទនិងបំផុសចលនាលែងកូនត្រីតាមបឹងបួរយ៉ាងណាក៏ដោយ បើគ្មានអ្នកចូលរួមការពារនោះទេ ធនធានជលផលក៏នឹងវិនាសសាបសូន្យជាមិនខានបើនៅតែយ៉ាងនេះពុំមែនតែគ្រួសារយើងតែប៉ុណ្ណោះដែលគ្មានមុខរបរឬគ្មានត្រីបរិភោគគឺប្រទេសជាតិទាំងមូលក៏ធ្លាប់ក៏ធ្លាក់ក្នុងមហន្តរាយផងដែរ បាទអរគុណកូនអល់វគ្គសំណួរចម្លើយវិញម្ដងនេះក្រុមទី1ក្រុមទី2ក្រុមទី3ក្រុមទី4អញ្ចឹងនៅក្រុមទី1ធ្វើសំណួរ2ទី1និងទី2អាលុបនេះចោលដើម្បីចែកខណ្ឌបាទអឺក្រុមទី1មាន2សំណួរទី1និងទី2ក្រុមទី2 2សំណួរដែរទី3និងទី4 ក្រុមទី3ទី5ក្រុមទី4សំណួរទី6នៅក្នុងហ្នឹងយើងពិភាក្សាក្រុមតូចៗសិនមកមានអ្នកក្រុមតូចៗអាពីទឹកជប់គ្នាហ្នឹងយើងពិភាក្សាគ្នាហើយយកអឺចំណុចរួមមួយដើម្បីឡើងទៅសេលើក្តារខៀនឲ្យអឺមិត្តរួមថ្នាក់ទាំងអស់គ្នាដឹងនៅចំនួននៃសំណួរទាំង6ទាំងអស់គ្នាអញ្ចឹងយើងពិភាក្សាក្រុមតូចៗហើយហើយហើយក្រុមធំក៏បានរៀបចំនៅក្នុងការ អឺមានចម្លើយឲ្យហើយដែរអញ្ចឹងសូមកូនទាំងអស់គ្នាតាមក្រុមរៀងៗខ្លួនដើម្បីធ្វើចម្លើយនៅលើក្តារខៀនកូនណាដែលមានសមត្ថភាពសរសេរស្អាតលឿនឡើងសរសេរកូនឡើងតាមក្រុមឡើងធ្វើសំណួរអឺក្រុមណាក៏បានដែរអេក្រុមណាមុនក៏បានដែរមិនមែនក្រុមណាក៏បានទេក្រុមណាមុនឡើងក៏បានដែរមកនេះក្រុមទី1មានសំណួរទី1ទី2ក្រុមទី2មាន3 4ក្រុមទី3មាន5ក្រុមទី4មាន6ឡើងមកនេះហ្វឺតនេះកូនអ្នកណាមានហ្វឺតយកមកព្រោះអីច្រើនមនុស្ស ខ្លះគ្រប់លុបអត់ច្រើនលុបច្រើនតាអីទេហ្វឺតនេះ4គ្រប់ហើយតោះឡើងកូនឡើងសេលេខ1លេខ2លេខ3លេខ4នេះឡើងបានឡើងទាំងអស់គ្នាមកយើងអឺមើលទាំងអស់គ្នាថាតើសំណួរនឹងត្រូវអត់ហើយក្រុម5មកហើយនៅក្រុម3អឺឡើងហើយក្រុមទាំងអស់គឺសុទ្ធសឹងតែឧទាហរណ៍ថាកូននៅក្រុមនេះមានសំណួរ2សំណួរ3 4សំណួរ5ទី1ដល់ពេលយើងបង្កើតក្រុមមកយើងបានចម្លើយទាំងអស់គ្នាអញ្ចឹងសំណួរដែលគាត់កំពុងតែធ្វើនេះយើងមិនប្រកាសថាត្រូវទាំងអស់ឯងខ្លួនឯងនៅក្នុងថ្នាក់ទៀងទាំងអស់គ្នាហើយយើងមើលទាំងអស់គ្នាតើតើត្រឹមត្រូវឬអត់អញ្ចឹងដើម្បីលោកគ្រូអឺកុំឲ្យស្ងាត់ពេកលោកគ្រូនឹងធ្វើការអានឲ្យកូនស្ដាប់តាក់ទងទៅនឹងអត្ថបទហ្នឹងថា កូនឯងស្វែងរកហើយមើលទាំងអស់គ្នាថាតើសំណួរចម្លើយហ្នឹងត្រូវឬអត់បាទលោកគ្រូអានឲ្យស្ដាប់រឿងវាសនាបឹងទន្លេសាបអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយពូប្រាក់និងមីងសំរស់នៅក្នុងភូមិស្នុកទ្រូខេត្តកំពង់ឆ្នាំងគ្រួសារគាត់បានប្រកបមុខរបរនេសាទត្រី និងធ្វើប្រអប់ផ្អកត្រីងៀតត្រីឆ្អើរដែលជាអាជីពប្រចាំគ្រួសារ រដូវសម្រកមកដល់ពូប្រាក់និងមីងសំនិងកូនគាត់ទាំងពីរនាក់តែងតែចេញទៅនេសាទត្រីតាមទម្លាប់របស់គាត់ ក្នុងមួយឆ្នាំមួយឆ្នាំគាត់នេសាទត្រីបានច្រើនដើម្បីឲ្យប្រពន្ធនិងកូនស្រីរបស់គាត់យកទៅលក់នៅឯផ្សារធ្វើប្រហុកធ្វើផ្អកទុកប្រសម្រាប់ហូបនិងលក់ដូរប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះពូប្រាក់រកត្រីពុំសូវបានដូចមុនមុនទៀតឡើយថ្ងៃមួយពេលត្រឡប់មកពីនេសាទវិញគាត់អូនត្អែប្រាប់ប្រពន្ធដោយអស់សង្ឃឹម ម៉ែវាអើយថ្ងៃនេះខ្ញុំរកត្រីមិនបានទេ យើងប្រហែលជាត្រូវដូរមុខរបរហើយមីងសំលឺដូច្នេះក៏សួរប្តីហេតុអ្វីបានជាឲ្យវារកត្រីមិនបានពូប្រាក់រៀបរាប់ប្រាប់ភរិយាម៉ែវាដឹងទេសពថ្ងៃនេះបឹងទន្លេសាបកំពុងទទួលរងគ្រោះធ្ងន់ធ្ងរណាស់ក្រោយដោយសារអំពីអគតិរបស់ជនខ្លះ ពួកគេបានទៅកាប់បំផ្លាញព្រៃលិចទឹកជុំវិញបឹងទន្លេសាប ដែលជាជំរកត្រីពងនិងបន្តពូជដើម្បីយកដីធ្វើស្រែម្យ៉ាងទៀតមនុស្សមួយចំនួនធំបានទៅទីតាំងលំនៅបានទៅ តាំងទីលំនៅនៅលើទឹកដើម្បីប្រកបមុខរបរនេសាទលក់ដូរនិងធ្វើជាសិប្បកម្មផ្សេងៗអ្នកទាំងនោះបានបង្ហូរកាកសំណល់ពីលំនៅឋាន និងរោងសិប្បកម្មដែលមានជាតិពុល នៅក្នុងទឹកបឹងរាល់ថ្ងៃធ្វើឲ្យបឹងកខ្វក់ហើយរាក់ទៅរាក់ទៅ ជាជាមួយនោះដែលប្រេងម៉ាស៊ីនកាណូតកាប៉ាល់នាំឲ្យទឹកបឹងកើនកម្ដៅឆាប់រហ័សបណ្ដាលឲ្យត្រីពុលនិងឆាប់ងាប់ពិសេសទៅទៀតអ្នកខ្លះមានមហិច្ឆតាខ្លាំងពេកបានប្រើមងអួនសំណាញ់ដែលមានក្រឡាញឹកដើម្បីនេសាទត្រីហើយជនល្មើស ច្បាប់ខ្លះទៀតបានប្រើខ្សែភ្លើងឆក់ត្រីធ្វើឲ្យត្រីតូចធំងាប់អស់ពីសល់កត្តាទាំងអស់នេះហើយដែលធ្វើឲ្យធនធានជលផលរបស់យើងចេះតែខ្សត់ទៅខ្សត់ទៅយ៉ាងណានេះយើងពួកយើងនឹងរកត្រីមិនបានថ្ងៃណាមួយមិនខានទេឲ្យវាមីងសំសួរប្តីទៅសួរប្តីគាត់ពូប្រាក់ឆ្លើយឡើងមែនហើយបើទោះបីជារាជរដ្ឋាភិបាលបានខំអប់រំផ្សព្វផ្សាយច្បាប់នេសាទនិងបំផុសចលាចលនាលែងកូនត្រីតាមបឹងបួយ៉ាងណាក៏ដោយ បើគ្មានអ្នកចូលរួមការពារនោះទេធនធានជលផលក៏នឹងវិនាសសាបសូន្យជាជាមិនខាន បើនៅតែបែបនេះពុំមែនតែក្រុមគ្រួសារយើងទេ ដែលគ្មានមុខរបរគ្មានត្រីបរិភោគគឺប្រទេសជាតិទាំងមូលក៏នឹងធ្លាក់នៅក្នុងគ្រោះមហន្តរាយដែរនេះគឺជាអ្វីដែលលើកឡើងនៅក្នុងអត្ថបទគឺវាមានចំណុចល្អនិងចំណុចអាក្រក់នៅពេលដែលចំណុចល្អគឺវាមានសម្បូរត្រីវាមានការដឹកជញ្ជូនស្រួលវាធ្វើឲ្យសេដ្ឋកិច្ចរឹងមាំវាធ្វើឲ្យប្រទេសរបស់យើងមានការរីកចម្រើនចង់ងាកមកលើបញ្ហាវិញទី1យើងដឹងហើយថាសាងសង់លើផ្ទះมันមានបង្ហូរលិមួកលិមួកចូលប្រេងអីក្នុងហ្នឹងបានលើកឡើងទេយើងកំបាច់លើកអីផ្សេងក្រៅពីសភៅឲ្យយើងលើកឡើងពីព្រោះអីអាការលើកឡើងហ្នឹងតាមប្រហែលវាជាប់ពាក់ព័ន្ធនឹងផ្លូវច្បាប់យល់ទេអញ្ចឹងយើងលើកតែតម្រង់នៃនៅក្នុងអត្ថបទនេះបានហើយកន្លែងនេះកន្លែងនេះថាមានការលក់ដូរធ្វើសិប្បកម្មបានបង្ហូរកាកសំណល់ពីលំនៅឋានរោងចក្រអីគេសិប្បកម្មដែលមានជាតិពុលនៅក្នុងទឹកបឹងជារៀងរាល់ថ្ងៃដែលធ្វើឲ្យបឹងកខ្វក់រាក់ទៅរាក់ទៅហ្នឹងហើយពេលដែលវាវាវាការសំណល់អាជាពិសេសអាផ្លាស្ទិកវាអត់រលាយទេកូនវាធ្វើឲ្យប៉ះពាល់មែនទែនអាហ្នឹងវាប៉ះពាល់អញ្ចឹងយើងលោកគ្រូត្រឡប់មកវិញថារឿងស្អីក៏ដោយវាមានគុណសម្បត្តិគុណនឹងវិបត្តិអាគុណសម្បត្តិហ្នឹងវាល្អហើយប៉ុន្តែវានៅតែមានគុណវិបត្តិនៅក្នុងហ្នឹងត្រឡប់មកវិញថាយើងត្រូវយល់អំពីបឹងទន្លេសាបតិចទៀតខ្លួនឯងនឹងយល់ហើយថាបឹងទន្លេសាបហ្នឹងវាយ៉ាងម៉េចហើយនៅក្នុងមេរៀនមួយមួយគឺវាមាន step របស់វាមេរៀននេះគឺគេត្រឹមប៉ុណ្ណេះហើយនៅមានមេរៀនថ្នាក់ធំធំបន្ទាប់គេនឹងបង្ហាញលម្អិតតកតងទៅនឹងរឿងបឹងទន្លេសាបហ្នឹងបាទអរគុណអញ្ចឹងនៅក្រុមមួយបានធ្វើចម្លើយហើយមានន័យថាចម្លើយទី1គ្រួសារពូប្រាក់រស់នៅក្នុងភូមិស្រុកទ្រូខេត្តកំពង់ឆ្នាំងចម្លើយទី2គ្រួសារពូប្រាក់ប្រកបមុខរបរនេសាទត្រីនិងធ្វើប្រហុកផ្អកត្រីងៀតត្រីឆ្អើរដែលជាអាជីពប្រចាំថ្ងៃរបស់គ្រួសារនៅក្នុងហ្នឹងកូនមានឃើញទេអឺតើត្រឹមត្រូវអត់កូនប៉ុណ្ណឹងអាចទទួលយកបានទេចម្លើយហ្នឹងកូនបាទទទួលយកបានទេមែនទេតោះឥឡូវយើងងាកមកមើលក្រុម2វិញម្ដងដែលធ្វើសំណួរទី3និងទី4សំណួរទី3ពូប្រាក់អូនត្អែប្រាប់ប្រពន្ធដោយអស់សង្ឃឹមថាម៉ែវាអើយថ្ងៃនេះខ្ញុំរកត្រីមិនបានទេយើងប្រហែលជាត្រូវដូរមុខរបរហើយអាហ្នឹងឯងដែលចង់និយាយថាពេលដែលរកត្រីបានយើងត្រូវមានមានអីគេមានគំនិតនៃការរកមុខរបរថ្មីណាមានថាយើងរកអាហ្នឹងបានហើយយើងបាក់ទឹកចិត្តយើងមិនរកអីសោះវាមានអីអត់មានអីបរិភោគទេពីព្រោះអីមនុស្សយើងប្រចាំថ្ងៃយើងត្រូវមានការបរិភោគប្រចាំថ្ងៃបើសិនជាយើងអត់មានអីសោះយើងពិបាកមែនទេហ្នឹងហើយវាវាពិបាកមែនតើអញ្ចឹងយើងកុំកំណត់ថាការងារអ្វីមួយយើងសំខាន់ឲ្យមានចំណូលសិននេះដូចរឿងនេះចឹងនេសាទត្រីអត់បានគាត់រកមុខរបរផ្សេងបាទទី4បឹងទន្លេសាបកំពុងទទួលរងគ្រោះអំដោយសារអំពើអគតិខ្លះពួកគេបានទៅកាប់បំផ្លាញព្រៃលិចទឹកនៅជុំវិញដែនជំរកត្រីពងបន្តពូជបាទធ្វើស្រែអានេះគឺជាចំណុចដែលរដ្ឋាភិបាលកំពុងតែយកចិត្តទុកដាក់ដែរបើសិនជាយើងកាប់ព្រៃលិចទឹកអស់តំបន់ត្រីពងវាអត់មានទេ ហើយដល់ពេលតំបន់ត្រីពងវាអត់មានវាធ្វើឲ្យខ្សត់ត្រីនៅពេលដែលធ្វើឲ្យសត្វត្រីសួរថាបានត្រីមកពីណាវានឹងបាត់បង់ត្រីទាំងអស់មែនអត់វារឿងពិតនៅក្នុងហ្នឹងមកតេតងចំនួនទី5មកយើងមើលចំនួនទី5ទាំងអស់គ្នាកត្តាទាំងអស់នេះហើយដែលធ្វើឲ្យធនធានជលផលចេះតែខ្សត់ទៅខ្សត់ទៅចំនួនទី5គេថាម៉េចតើកត្តាទាំងអស់នោះបានផលប៉ះពាល់យ៉ាងដូចម្តេចខ្លះចម្លើយកត្តាទាំងអស់នេះហើយដែលធ្វើឲ្យផលប៉ះពាល់យើងសត្វទៅសត្វទៅសំណួរនេះគឺភ្ជាប់មួយនេះនៅពេលដែលមានការបំផ្លិចបំផ្លាញព្រៃឈើលិចទឹកនោះវាអត់មានត្រីពងទេអញ្ចឹងវាធ្វើឲ្យសត្វទៅសត្វទៅតោះសំណួរចុងក្រោយសំណួរចុងក្រោយគេថាម៉េចដើម្បីថែរក្សាធនធានជលផលនៅឲ្យបានគង់វង្សតើអ្នកត្រូវធ្វើដូចម្តេចចឹងចម្លើយដើម្បីថែរក្សាធនធានជលផលឲ្យបានគង់វង្សយើងត្រូវថែរក្សាព្រៃលិចទឹកឲ្យនៅគង់វង្សថែរក្សាបរិស្ថានទឹកឲ្យបានស្អាតដោយមិនត្រូវមានសម្រាមបោះសម្រាមដូចជាកាកសំណល់ផ្សេងៗនៅក្នុងទឹកទេដូចគ្រូនិយាយមិញអញ្ចឹងណាពេលដែលយើងបោះនងគ្នាបោះចុះបោះឡើងវាធ្វើឲ្យទឹកទន្លេហ្នឹងរាកមានជាតិពុលបុគ្គលគុណភាពបាត់ត្រីអឺសពបែបយ៉ាងទៅបាទអញ្ចឹងនៅក្នុងហ្នឹងគឺកូនបានធ្វើល្អមានកូនណាអាចកែបានទេឬមួយក៏ត្រឹមត្រូវហើយប៉ុណ្ណឹងគឺថា OK មែនទេពីព្រោះអីវានៅក្នុងទស្សនវិជ្ជានៃអត្ថបទទាំងអស់គឺសំណួរចម្លើយអត់មាននៅខាងណាទេគឺនៅក្នុងអត្ថបទហ្នឹងទាំងអស់អញ្ចឹងនៅពេលកូនឯងលើកឡើងមកវាវាស័ក្តិសមវាល្អវាត្រឹមត្រូវហើយបាទឥឡូវយើងចូលលំហាត់ទាំងអស់គ្នាលំហាត់នៅទំព័រទីប៉ុន្មានកូនបាទទំព័រទី66តោះនៅពេលដែលយើងធ្វើសំណួរហើយកូននឹងអឺលើកសភៅកាត់អឺចម្លើយចូលសភៅទាំងអស់គ្នាណាអញ្ចឹងអឺលោកគ្រូទុកពេលឲ្យមួយចំនួនដើម្បីឲ្យកូនឯងកត់អឺត្រាមួយចំនួនបាទកាត់ឃ្លីបបាទឥឡូវយើងអឺបានកត់ចម្លើយចូលហើយនៅក្នុងសភៅហើយអញ្ចឹងយើងបន្តអឺសំណួររបស់យើងបន្តទៀតតោះកូនឡើងលោកប្រាធៀមគ្រូតិចដើម្បីលោកគ្រូធ្វើចម្លើយលំហាត់អឺនៅចំណុចបន្តទៀតឥឡូវយើងចូលសំណួរទាំងអស់គ្នានៅចំណុចកហើយកូនឯងមើលថាតើយើងយកចំណុចមួយណាតិចទៀតលោកគ្រូនឹងដាក់កដាឲ្យលោកគ្រូអត់បានសរសេរព្រោះអានេះសរសេរយូរណាស់យើងអឺដាក់ចេះលោកគ្រូសេកដាឲ្យទុកឲ្យយូរហើយអញ្ចឹងកូនឯងមើលមើលថាតើចំណុចហ្នឹងកូនឯងយកមួយណាអឺមើលបន្តិចណាអានបន្តិចហើយនឹងពិចារណាថាតើមួយណាដែលគាត់ថាត្រឹមត្រូវណាកូនបាទអញ្ចឹងអឺនៅក្នុងហ្នឹងកូនបានគិតចម្លើយក្នុងចិត្តទាំងអស់គ្នាហើយប៉ុន្តែលោកគ្រូនឹងចាប់នៅអឺកូនម្នាក់ដើម្បីធ្វើចម្លើយបាទបាទវិសាលមើលយកមើលមួយហ្នឹងមួយណាវិញមុខរបរបាទត្រូវអត់កូនត្រូវលោកគ្រូចាប់មែនតើណាបើអូក៏ប៉ុណ្ណឹងអត់ត្រូវអត់ចាំអត់ចេះចាប់បានឯណានៅនឹងឡើងវុទ្ធាស៊ីងស៊ីងត្រូវអត់មើលឃើញអត់សោះហ្នឹងហើយមើលយកចម្លើយទី2មើលមួយណាឡើងគូមកហើយបើសិនជាខុសខ្លួនឯងប្រាប់ណាបើសិនជាខុសឡើងមកកែម្ដងទៀតតោះលូតូចេញហើយហ៎អើពួយក៏បានដែរបាក់អើហេងម៉ានូយកចម្លើយទី3ហើយកូនឯងនៅក្នុងថ្នាក់ទៀងណាទៀងតើចម្លើយទាំងអស់ហ្នឹងត្រូវអត់តោះនោះ3អសប្បកម្មសប្បកម្មត្រូវអត់កូនត្រូវនៅសល់មួយទៀតលូតូចេញហើយ តើអ្នកណាបានជាប់ឆ្នោតរង្វាន់ធំនៅក្នុងកម្មវិធីនេះថ្ងៃនេះហ៊ុនវិជ្ជការមកនៅមានទៀតនៅមានសំណួរច្រើនទៀតកូនកុំភ័យ ជើងខ្លាំងឡើងបើខុសទៀតទៅចម្លែកមែនអត់ខុសអត់ត្រឹមត្រូវខុសឡើយត្រឹមត្រូវយើងចូលសំណួរទី2វិញម្ដងតើនៅនៅក្នុងសភៅមានចាំកូនឯងឡើងអឺនេះទៅហើយកូនឯងអឺមើលសំណួរឲ្យលោកគ្រូបាត់ក្រាស់ផ្លែតតតតសំណួរទី2ដាក់ណាណាដាក់ក្រុមនេះណាបាទនេះណាគេឡើងអានឲ្យគ្រូបន្តិចអេមិនបាច់ក៏បានដែរព្រោះអត់មីក្រូហ្វូនអានអត់លឺអត់ស្មូនទេចាំគ្រូនិយាយយើងមានចម្លើយក្នុងចិត្តហើយនៅហើយហើយអញ្ចឹងលោកគ្រូអានឲ្យស្ដាប់បាទតើល្បះមួយណា បង្ហាញតម្លៃអប់រំនៃរឿងទី1ត្រូវចូលរួមអីគេក្នុងចលនាល្បែងចាចលនាលេងកូនត្រី នៅតាមបឹងបួរទី2ត្រូវខិតខំបង្កើតមុខរបរនេសាទនៅបឹងទន្លេសាបទី3ត្រូវចូលរួមថែរក្សាការពារធនធានជលផលបឹងទន្លេសាបតើកូនមួយណាដែលមានសំណាងបានរង្វាន់ថ្មីសង្ស័យមនុស្សម្ដាយក៏អីក៏អត់ដឹងដែរបាទវាមិនដែលវ៉ាអើយពណ៌ខៀវណាគេកាន់ពណ៌ខៀវខ្លះនេះណាយកពណ៌ខៀវទៅសរសេរខ្លះអើតូចចេកតែនតែនតែនធីចន្ទថេវបរិសង្ហាប្រចាំសាលាឥឡូវយើងដល់សំណួរទីម៉ានឥឡូវទីម៉ានហើយមិញទីឥឡូវដល់សំណួរគោហ៎បាទទី3ម្ដងទី3នេះអត់អីពិបាកទេលោកគ្រូនឹងអឺធ្វើឲ្យកូនតតែម្ដងដោយសារវាជាអឺតកតងទៅនឹងប្រាប់នៃព្រឹត្តិការណ៍នៃរឿងអញ្ចឹងលោកគ្រូបានកត់ឲ្យកូនដើម្បីឲ្យកូនជាចំណេះដឹងជាគេហៅផ្លូវមួយសម្រាប់មើលនៅអត្ថបទក្រោយៗទៀតណាអញ្ចឹងយើងសង្ខេបយ៉ាងម៉េចលោកគ្រូនឹងបង្ហាញតកតងហ្នឹងអឺរឿងនៃព្រឹត្តិការណ៍រឿងទាំងអស់នៃព្រឹត្តិការណ៍យើងដឹងហើយថាស្អីក៏ដោយយើងតែងតែមានព្រឹត្តិការណ៍នៃរឿងទាំងអស់ឧទាហរណ៍យើងមានឃើញមានមានតែឃើញចូលរួមព្រឹត្តិការណ៍ប្រគំមន្ត្រីហ៎ថ្ងៃមុននេះនៅហនុមានមានមានណាគេទៅខ្លះកូនហ៎នៅណានៅណាអាហ្នឹងហ្នឹងនៅហនុមានទៅហ៎បាទឃើញព្រឹត្តិការណ៍វាជាព្រឹត្តិការណ៍អីកូនមានដឹងអត់គេលេងអីគេខ្លះគេមានអឺក្នុងព្រឹត្តិការណ៍ហ្នឹងមានអីខ្លះមានអឺចម្រៀងអីមានបដាលេណាគេមកមានតារាល្បីណាស់មកអត់ណាគេយូរីអាចយណាគេអើចឹងក៏ចឹងចុះចុះបដាល់អាបដាល់វិញបុកទៀតឈិចឈិចឈិចហ៊ីងណាមានអត់មាននេះនេះបដាល់វិញចាញ់គ្រូទេជឿហៅមើលហាលោកគ្រូចេះបដាល់ហ៎នេះគ្រូនេះគ្រូចេញក្បាច់មកដឹងអត់គ្រូហ៎ហ៎ហ៎តែឌឺហ៊ីលោកគ្រូហាត់បដាល់ហ៎អត់ទេហាត់បដាល់មែនតាលោកគ្រូចេះក្រាត់ទេនោះអឺសខារីសខារីធ្លាប់ហាត់ក្រាត់ទេដឹងហើយក្រាត់ទេគេលើកជើងហ៎អញ្ចឹងអញ្ចឹងគេឲ្យយើងឲ្យយើងទៅថេជើងអញ្ចឹងហ៎ឡើយជើងឲ្យត្រង់ចេះហើយលោកគ្រូគេឲ្យគេថេជើងម្ដងម្ដងឈឺកលៀនចុះយ៉ាហឹមហើយបើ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 បីបដៅគឺតាក់តងដៃតាក់តងកែងជង្គង់ហើយតតអាហ្នឹងយើងត្រូវច្បាស់ហ្នឹងហើយអាហ្នឹងហើយដែលនិយាយពីព្រឹត្តិការណ៍ថ្ងៃមុនហ្នឹងហ្នឹងគឺជាព្រឹត្តិការណ៍ដែរណាហើយក្នុងរឿងនេះក៏មានព្រឹត្តិការណ៍អីគេគេហៅថាចូលប្រាប់ព្រឹត្តិការណ៍ទាំងអស់នៅក្នុងរឿងនេះមកគូបន្តតិចតោះស្ងាត់កូនស្ងាត់នេះចំណុចទី1លោកគ្រូសង្ខេបឲ្យតែម្ដងណាដើម្បីឲ្យកូនយល់អំពីរបៀបនៃការសង្ខេបលើកក្រោយលោកគ្រូនឹងឲ្យកូនសង្ខេបវិញម្ដងណាចឹងទី1ថ្ងៃមួយពេលត្រឡប់ពីនេសាទវិញពូប្រាក់បានត្អូញត្អែប្រាប់ប្រពន្ធដោយអស់សង្ឃឹមនៅក្នុងអត្ថបទមានទេពាក្យហ្នឹង បាទទី2ពូប្រាប់ពូពូប្រាប់ហ្នឹងមានន័យថាពូប្រាប់ហ្នឹងណាគេអត់សរសេរពីរដងទេវាវាជន់ទេណាពូប្រាប់ពីកត្តាដែលគាត់មិនអាចរកត្រីបានមានទេគាត់កូនតែប្រាប់មកគេហ្នឹងទី3ពូប្រាប់ប្រពន្ធថាបើទោះជារាជរដ្ឋាភិបាលខិតខំអប់រំយ៉ាងណាក៏ដោយតែមិនមានការចូលរួមការពាររបស់ប្រជាពលរដ្ឋក៏មិនកើតដែរមានន័យថាម៉េចមានន័យថាបើសិនជាមិនចូលរួមមានន័យគាត់ចោលសម្រាមឯណាអត់វាធ្វើឲ្យជាតិពុលធ្វើឲ្យទលេរាកមានទាំងអស់មែនទេបាទអញ្ចឹងនៅក្នុងហ្នឹងកូនឯងរៀនសង្ខេបនៃព្រឹត្តិការណ៍ទាំងអស់ហ្នឹងមេរៀនក្រោយលោកគ្រូឲ្យសង្ខេបម្ដងណាកូនបាទឥឡូវយើងអឺមុននឹងបញ្ចប់មេរៀនក៏ដូចជាអឺស្វែងយល់បន្ថែមតាក់ទងទៅនឹងបឹងទលេសាបយើងឲ្យអឺមិត្តរួមថ្នាក់របស់យើងអាននៅអត្ថបទហ្នឹងដើម្បីជាជាផ្លូវជាបំណិតមួយបន្ថែមទៀតនៅក្នុងអត្ថបទបឹងទលេសាបនេះបាទតោះកូនតោះ ភាសាខ្មែររឿងវាសនាបឹងទន្លេសាបអស់រយៈពេលជាច្រើនឆ្នាំកន្លងមកហើយពូប្រាក់និងមីងសំរស់នៅក្នុងភូមិស្នុកទ្រូខេត្តកំពង់ឆ្នាំងគ្រួសារគាត់បានប្រកបរបរនេសាទត្រី និងធ្វើប្រហុកផ្អកត្រីងៀតត្រីស្អើដែលជាអាជីពប្រចាំគ្រួសាររដូវសម្រកមកមកដល់ពូប្រាក់និងកូនប្រុសគាត់ពីរនាក់តែងតែចេញទៅនេសាទត្រីតាមទម្លាប់របស់គាត់ ក្នុងមួយឆ្នាំមួយឆ្នាំគាត់នេសាទត្រីបានយ៉ាងច្រើនដើម្បីឲ្យប្រពន្ធនិងកូនស្រីគាត់យកទៅលក់នៅឯផ្សារធ្វើប្រហុកផ្អកទុកសម្រាប់ហូបនិងលក់ដូរប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះពូប្រាក់រកត្រីពុំសូវបានដូចមុនមុនទៀតឡើយថ្ងៃមួយពេលត្រឡប់មកពីនេសាទវិញគាត់អូនតែប្រាប់ប្រពន្ធដោយអស់សង្ឃឹមម៉ែវាអើយ ថ្ងៃនេះខ្ញុំរកត្រីមិនបានទេ យើងប្រហែលជាត្រូវដូរមុខរបរហើយមីងសំឬដូច្នោះក៏សួរប្តីហេតុអ្វីបានជាឪវារកត្រីមិនបានពូប្រាក់រៀបរាប់ប្រាប់ភរិយាម៉ែវាដឹងទេសប្តាហ៍ថ្ងៃនេះបឹងទន្លេសាបកំពុងទទួលរងគ្រោះធ្ងន់ធ្ងរណាស់ដោយសារអំពើអត្តកិច្ចរបស់ជនខ្លះ វិជ្ជការអឺអានបន្តកូន ពួកគេបានទៅកាប់បំផ្លាញព្រៃលិចទឹកជុំវិញបឹងដែលជាជម្រកត្រីពងនិងបន្តពូជដើម្បីយកដីធ្វើស្រែម្យ៉ាងទៀតមនុស្សមួយចំនួនធំបានទៅទីលំនៅនៅលើទឹកដើម្បីប្រកបរបរនេសាទត្រីលក់ដូរនិងធ្វើសិប្បកម្មផ្សេងផ្សេងៗអ្នកទាំងនោះបានបង្ហូរកាកសំណល់ពីលំនៅដ្ឋាននិងរោគសិប្បកម្មដែលមានជាតិពុលនៅក្នុងទឹកបឹងរាល់ថ្ងៃពួកគេ ធ្វើឲ្យទឹកបឹងកខ្វក់ហើយរាក់ទៅរាក់ទៅ ជាមួយនោះដែរប្រេងម៉ាស៊ីនកប៉ាល់កាណូតកប៉ាល់ក៏នាំឲ្យទឹកបឹងកើនកម្ដៅឆាប់រហ័សបណ្ដោយឲ្យត្រីពុលនិងងាយងាប់ ជាពិសេសទៅទៀតអ្នកខ្លះមានមហិច្ឆតាខ្លាំងពេកបានប្រើមងអួនសំណាញដែលមានក្រញាក់ក្រឡាញឹកដើម្បីនេសាទត្រី ហើយជនល្មើសច្បាប់ខ្លះទៀតបានប្រើខ្សែភ្លើងឆក់ត្រី ធ្វើឲ្យត្រីតូចធំងាប់គ្មានសល់កត្តាទាំងអស់នេះហើយដែលធ្វើឲ្យធនធានជលផលនៅប្រទេសយើងចេះតែខ្សត់ទៅខ្សត់ទៅ បាទអរគុណកូន បើយ៉ាងនេះពួកយើងនឹងរកត្រីមិនបាន ថ្ងៃណាមួយមិនខានទេឲ្យវាមីងសំសួរប្តីគាត់ពូប្រាក់ឆ្លើយឡើងមែនហើយបើទោះបីរាជរដ្ឋាភិបាលបានខិតខំអប់រំផ្សព្វផ្សាយច្បាប់នេសាទនិងបំផុសចលនាលែងកូនត្រីតាមបឹងបួយ៉ាងណាក៏ដោយ បើគ្មានអ្នកចូលរួមការពារនោះទេធនធានជលផលក៏នឹងវិនាស សាបសូន្យជាមិនខានបើនៅតែយ៉ាងនេះពុំមែនតែក្រុមគ្រួសារយើងទេ ដែលគ្មានមុខរបរគ្មឬគ្មានត្រីបរិភោគគឺប្រទេសជាតិយើងទាំងមូលក៏នឹងធ្លាក់ក្នុងគ្រោះមហន្តរាយផងដែរ បាទអរគុណកូនកូនទាំងអស់គ្នាមិញយើងអឺ4នាក់បានអានអត្ថបទចុងក្រោយហើយអ្វីដែលសំខាន់នៅចំណុចគោចំណុចគោខ្លួនឯងធ្វើកិច្ចការផ្ទះណាកិច្ចការផ្ទះផ្ទះចំណុចគោហើយមួយទៀតតកតងទៅនឹងអឺអំណានមេរៀនបន្ទាប់ដែលយើងត្រូវរៀនគឺអីគេរឿងសុបិនចម្លែក អញ្ចឹងយើងចង់ដឹងថាតើសុបិនចម្លែកមានរឿងក្នុងហ្នឹងមានស្អីខ្លះ នេះសួរបន្តិចមើលមិនតាន់ដល់មេរៀនតែសួរថាតើកូនឯងមានដែរសុបិនឬសក់អីហ៎មានដែរយឺសក់ឃើញពោះហ៎ដឹងថាចាស់ពីមុនដែរយឺសក់ឃើញពោះយ៉ាងម៉េចទេចុះគូប្រេងហើយកូនឯងកូនក្មេងទៅគូប្រេងស្អីដែរយល់ទេហ្នឹងហើយការសុបិនវាជារឿងមួយនៅក្នុងហ្នឹងទាំងអស់បាទតោះឥឡូវយើងចាប់ឲ្យមេរៀនហ្នឹងលោកគ្រូផ្ដាំផ្ញើថាទៅដល់ផ្ទះមើលមេរៀនជួយការងារឪពុកម្ដាយនិងធ្វើលំហាត់កិច្ចការដែលលោកគ្រូដាក់ឲ្យបន្តបន្តទៀតណាអញ្ចឹងសូមកូនទៅផ្ទះវិញអឺធ្វើដំណើរសុខសប្បាយញ៉ាំបាយស្រស់ស្រាយនិងបន្តមេរៀនយើងបន្តទៀតណាកូនណាអរគុណបាទ។